Go make a dent in the universe, Stephen. Make a dent នៃត្រង់របស់ clear នេះគឺធ្វើឲ្យផតឬក្រឡប់ clear idiom មួយនេះមានន័យថាបន្ថយកម្រិតឬចំនួនអ្វីមួយបន្តិចបន្តួចឬធ្វើអ្វីមួយឲ្យខ្សោយជាងមុនជាធម្មតាយើងប្រើ clear នេះជាមួយនឹងប្រកាសឬការងារអ្វីមួយឧទាហរណ៍ We tried our best to fix the problem but nothing seems to have made a dent មានន័យថាយើងបានព្យាយាមអស់ពីសមត្ថភាពដើម្បីដោះស្រាយបញ្ហាប៉ុន្តែហាក់ដូចជាមិនមានអ្វីបានខ្សោយជាងមុនសោះ clear ថា make a dent ក៏អាចមានន័យថាមានការរីកចម្រើនឬចិត្តបំពេញកិច្ចការអ្វីមួយឧទាហរណ៍ The police have made a big dent in the crime មានន័យថាប៉ូលីសបានមានការរីកចម្រើនច្រើនក្នុងការដោះស្រាយបទឧក្រិដ្ឋ Try and make a dent on these charts. You can make a dent. You're going to make a dent. Didn't even make a dent, did I? Oh, but you can make a dent. Make a dent. Dents don't cut it.